បាទសូមគោរពដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះខ្ញុំធ្វើរបៀប share link បាទ share link ឲ្យគេកែបានណាមានន័យថាយើងធ្វើវិញ្ញាសាហើយបាទយើងធ្វើវិញ្ញាសាហើយឲ្យ share ឲ្យគេកែបាន share ឲ្យគេកែបានអញ្ចឹងយើងចុចលើនឹងមកចូលរក drive បាទចូល drive ហើយយើងចូលទៅរកវិញ្ញាសាដែលយើងសរសេរហើយបាទអញ្ចឹងវិញ្ញាសាដែលខ្ញុំសរសេរហើយខ្ញុំដាក់ក្នុងការប្រឡងចុចវាមកចុចពីរដងតមកវានៅក្នុងគំរូនេះគំរូក្បាលវិញ្ញាសារបស់ខ្ញុំបាទអញ្ចឹងយើងមានបាទនេះ form របស់យើងនេះគំរូ form តមកខ្ញុំចុចលើវាមួយបាទចុចឲ្យខ្ញុំចកត់ម្ដងទៀតចកត់ play បាទចកត់លើ icon ហ្នឹងមកបាទហើយចុចយកពាក្យ share បាទយកពាក្យ share ហើយយើងយកនេះកន្លែងនេះ change ក្រោម get link យកពាក្យចុចលើ change ហ្នឹងមកបាទចុចលើពាក្យ change បាទបើសិនយើងមិនទាន់កែវានឹងជាប់ restrict ណាវានឹងជាប់ restrict បើយើងកែហើយគឺនេះបើមិនទាន់កែវាជាប់អញ្ចឹងអញ្ចឹងបើយើងបើកមកភ្លាមគឺចេញអញ្ចឹងហើយអញ្ចឹងលោកគ្រូអ្នកគ្រូចុច restrict ហ្នឹងមកយើងយកពាក្យ anyone with the link បាទតមកលោកគ្រូអ្នកគ្រូចុចឡើង editor នេះអញ្ចឹងកន្លែងហ្នឹងបើសិនជាទូរស័ព្ទរបស់លោកគ្រូអ្នកគ្រូអាចមាន viewer អញ្ចឹងយើង select យក editor មានន័យថាយកឲ្យគេប្រើប្រាស់បាទប្រើប្រាស់កែបានហើយ copy link ហ្នឹងមកហើយតោះអូខេលើម្ដងទៀតចុចលើ icon ឲ្យជាប់បាទ icon ជាប់ហាងជាប់យ៉ាងយូរបន្តិចក៏បានដែរបាទដៃខ្ញុំវាអត់សូវជាប់ឃើញទេហើយឆេងបាទឆេងហើយយក editor ហ្នឹងហើយ copy link ហ្នឹងទៅផាសចូលក្នុង Telegram ទៅហើយហ្នឹងហើយមានតែប៉ុណ្្នឹង